ខ្ញុំទទួលបានវិទ្យាលើមុខវិជ្ជាប្រវត្តិដោយប្រើវិធីសាស្ត្រតែមួយនេះអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ជីវិតបាក់ឌុបរបស់ខ្ញុំអេពីសូត1ចឹងសម្រាប់មុខវិជ្ជាប្រវត្តិវិទ្យាវាមានព្រឹត្តិការណ៍មានសំណួរជាច្រើនដែលអ្នកទាំងអស់គ្នាត្រូវចាំហើយបើនិយាយស្មោះត្រង់ទៅខ្ញុំជាមនុស្សម្នាក់ដែលអត់ប្រកែកតែមេរៀនអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំនៅតែទទួលបាននីតិ A ចឹងពីខ្ញុំទៅវិញខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាព្យាយាមយល់ពីព្រឹត្តិការណ៍មួយនៃប្រវត្តិសាស្ត្ររបស់យើងអ្នកទាំងអស់គ្នាអាចប្រើវិធីសាស្ត្ររបស់ខ្ញុំបានសម្រាប់ខ្ញុំគឺខ្ញុំតែមេរៀនចំពោះទី2មុនដែលចំពោះទី2ហ្នឹងគេនិយាយពីប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាហើយមូលហេតុដែលខ្ញុំតែមេរៀនចំពោះទី2ហ្នឹងមុនដោយសារតែវាមានសម័យកាលមួយហ្នឹងវាតកតងពីគ្នាដូចឧទាហរណ៍ថាមេរៀនទី1នៃចំពោះទី2ហ្នឹងគេនិយាយពីអាណានិគមនិយមបារាំងអញ្ចឹងវាមានសម័យកាលតកតងគ្នារហូតអញ្ចឹងអ្នកទាំងអស់គ្នារហូតដល់សម័យកាលបច្ចុប្បន្នអញ្ចឹងវាធ្វើឲ្យយើងងាយស្រួលនៅក្នុងការចាំពីព្រឹត្តិការណ៍នីមួយៗដែរហើយពីខ្ញុំទៅវិញខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាត្រូវចាំព្រឹត្តិការណ៍ពិសេសបានហើយឧទាហរណ៍ថានៅឆ្នាំ1996តើវាមានព្រឹត្តិការណ៍អីកើតឡើងនៅប្រទេសកម្ពុជារបស់យើងអញ្ចឹងអានោះវាងាយស្រួលសម្រាប់អ្នកទាំងអស់គ្នាដែរហើយឧទាហរណ៍ថាសំណួរខ្លះអ្នកទាំងអស់គ្នាមិនបាច់ព្យាយាមចាំចម្លើយឲ្យដូចសភៅពុំឬក៏ដូចចម្លើយដែលលោកគ្រូអ្នកគ្រូគាត់បានផ្ដល់ឲ្យឯអ្នកទាំងអស់គ្នាអាចចាំថាកលឹះតិចថាវាមានព្រឹត្តិការណ៍បែបណាកើតឡើងអញ្ចឹងទៅអ្នកទាំងអស់គ្នាហើយបន្ទាប់ពីអ្នកទាំងអស់គ្នាតែមេរៀនចំពោះទី2ចាំអ្នកទាំងអស់គ្នាអាចទៅតែមេរៀនចំពោះទី1ឬក៏ចំពោះទី3បានដោយសារតែមេរៀនចំពោះទី1និងចំពោះទី3ហ្នឹងវាងាយស្រួលក្នុងការចាំដែរវាអត់សូវជាច្រើននឹងមានព្រឹត្តិការណ៍អីដែលយើងត្រូវចាំច្រើនដូចចំពោះទី2ឯងដូចចំពោះទី1វានិយាយពីព្រឹត្តិការណ៍នៃពិភពលោកអញ្ចឹងវាងាយស្រួលក្នុងការចាំទេហើយមួយវិញទៀតហ្នឹងតើតើមួយអាស៊ានក៏វាងាយស្រួលក្នុងការចាំដូចគ្នាអ្នកទាំងអស់គ្នាហើយពីខ្ញុំទៅវិញខ្ញុំក៏លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាអាចថារដៃគូឬក៏មិត្តភ័ក្តិណាតែមេរៀនជុំគ្នាណាហើយវីដេអូនេះសាត់ឲ្យធូអ៊ីងគាត់តែមេរៀនរបស់ខ្ញុំរហូតចាខ្ញុំអាចនិយាយថា she's មួយផ្នែកនៅក្នុងការ success របស់ខ្ញុំនៅថ្ងៃនេះដូចគ្នាអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នារកមិត្តភ័ក្តិដែលយើងស៊ីសង្វាក់គ្នាក្នុងការតែមេរៀនជាមួយគ្នាអ្នកទាំងអស់គ្នាហើយពេលតែមេរៀនហ្នឹងអាចថាយើងសាកសួរសំណួរគ្នាទៅវិញទៅមកអញ្ចឹងទៅពេលដែលយើងសាកសួរសំណួរគ្នាទៅវិញទៅមកហ្នឹងក៏វាជាផលប្រយោជន៍សម្រាប់យើងដែរអ្នកទាំងអស់គ្នាឧទាហរណ៍ថាសំណួរខ្លះយើងផ្លេចចំណុចណាមួយអញ្ចឹងអ្នកដែលគាត់សួរយើងហ្នឹងគាត់អាចបំពេញបន្ថែមអញ្ចឹងយើងអាចចាំបានដែរអ្នកទាំងអស់គ្នាអញ្ចឹងវិធីសាស្ត្ររបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាសួរអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយកនីតិ A បានដូចខ្ញុំដែរពីខ្ញុំអតីតសិស្សនីតិ A